ទេសជាតិយើងតាំងពីខ្ញុំកើតដឹងក្តីមកដឹងតែលឺតែចង្គ្រាមសោះតែមិនដឹងទីប្រហែល100ឆ្នាំទៀតបានវាចប់បានឈប់ចង្គ្រាមឈប់គេឈ្លានពានកុំឲ្យមានចង្គ្រាមតទៅទៀតវាពីឈឺចាប់វាពិបាកវិជ្ជនាណារឿងចង្គ្រាមវាមិនស្រួលទេដេកក៏វាមិនស្រួលដើរក៏វាមិនស្រួលឲ្យតែមានចង្គ្រាមវាមិនដែលស្រួលទេនឹកឃើញតែទឹកដីកម្ពុជាទឹកដីខ្មែរការពារជាតិមាតុភូមិខ្ញុំថាបើស្លាប់ក៏មានកិត្តិយសដែរទាហានឈរជើងលើសមរភូមិជីវិតបានផ្ញើទុកនៅចុងកាណុងកំភ្លើងដែលអាចមរណាគ្រប់វិនាទីប៉ុន្តែបើឈរមើលប្រទេសជាតិត្រូវបាត់បង់ទឹកដីឬមានសត្រូវមករំលោភបំពានដែនអធិបតេយ្យជាតិទោះមានជីវិតរស់នៅក៏គ្មានន័យនោះដែរនេះជាមនសិការស្នេហាជាតិរបស់អតីតយុទ្ធជនគេអត់អីខ្ញុំទៅគេបបួលរត់កកូបប៉ុន្តែខ្ញុំថាបើអញរត់ទៅក៏អញអត់រួចខ្លួនដែរនៅតែគេដេញចាប់ប្រផាប្រភីនេះដែរអញ្ចឹងដែលយើងចូលពីដំបូងមកស្ម័គ្រចិត្តថាចូលបម្រើកងទ័ពហើយយើងក៏មករត់តស៊ូដើម្បីជាតិដើម្បីមាតុភូមិស្លាប់ក៏មានកិត្តិយសដែរសង្គ្រាមបានធ្វើឲ្យមនុស្សឃ្លាតឆ្ងាយពីការសិក្សារៀនសូត្រមិនទទួលបានចំណេះដឹងពេញលេញមនុស្សជាច្រើនបានបោះបង់ការសិក្សាហើយលោកសុខចម្រើនក៏ជាម្នាក់ក្នុងចំណោមអ្នកដែលបានបោះបង់ការសិក្សារៀនសូត្រហើយបែរមកស្ម័គ្រចិត្តធ្វើជាយោធាតាំងពីពេលនោះមកកាលសម័យខ្ញុំសម័យខ្មែរក្រហមខ្ញុំមានបានរៀនសូត្រអីទេគ្រាន់តែចុះពី79មកអាយុពី10ឆ្នាំហើយហ្នឹងព្រោះតែរៀនក៏វាអត់ចូលដល់ពេលខ្ញុំនៅជួយធ្វើការចូលម៉ែឪខ្ញុំក្រដែរបាទដល់ពេលខ្ញុំទៅធ្វើការអញ្ចឹងទៅឈ្មោះគេចុះឈ្មោះចូលទៅឃុំនោះបាត់ហើយអត់ដឹងចាំដល់ថ្ងៃគេហៅឆ្នាំ85ហ្នឹងគេហៅទៅមកសាលាវឹកវើនៅភ្នំដាមផ្កាហ្នឹងខ្ញុំចូលទៅធ្វើតាំងពីឆ្នាំ85បាទដល់ពេលខ្ញុំនៅអ៊ីផ្ទះរែង20អ៊ីស្វាឡែលនោះខ្ញុំអត់ត្រូវរបួសទេអីទេប៉ុន្តែខ្ញុំដកមកនៅភ្នំរែងបដេភ្នំបដេខេត្តបាត់ដំបងខ្ញុំចុះទៅវាយកោះកឡហ្នឹងចុះមកវាយកោះកឡហ្នឹងបានត្រូវរបួសឆ្នាំ90ម៉ែក្រហមវាវាយអត់យូរទេវាគ្រាន់តែថាទំហប់មុនដំបូងហ្នឹងវាទំហប់ខ្លាំងបើយើងទប់ជ្រាប់ជាប់បើយើងទប់អត់ជាប់វាត្រូវបាក់របស់វាហើយវាគ្រាន់តែអញ្ចឹងប៉ុន្តែវាការចំនួននោះវាអត់មានកប៉ាល់ហោះវាយតម្លាក់អញ្ចឹងណាមានដល់ឥឡូវទេឥឡូវវាមានកប៉ាល់ហោះតម្លាក់បើសិនតែស្មើជើងដូចគ្នាអត់ឈ្នះខ្មែរយើងទេបាទអត់ឈ្នះទេប៉ុន្តែវាច្រើនតែកប៉ាល់ហោះតម្លាក់ហើយណាមួយអង្ការតែសម័យខ្ញុំសម័យខ្មែរក្រហមនោះវាអត់សូវមានអាក្រោះមានអីអញ្ចឹងណាបាទវាច្រើនតែវាយដើរវាយស្មើជើងតែហ្មងលោករតសំអាតជាអតីតយោធិនពិការមួយរូបរស់នៅលើដីសម្បត្តិសង្គមគិច្ចដែលរាជរដ្ឋាភិបាលបានរៀបចំជូនស្ថិតនៅភូមិអូកខុបឃុំក្រាំងលវាស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងអតីតយោធិនពិការរូបនេះធ្លាប់បានបំពេញការងារនៅកងពលតូចអន្តរាគមន៍លេខ6ហើយបានរងរបួសដោយសារគ្រាប់មីនពេលបំពេញបេសកកម្មការងារនៅខេត្តបាត់ដំបងបណ្ដាលឲ្យលោកពិការជើងម្ខាងរហូតដល់បច្ចុប្បន្នខ្ញុំក៏មុនធ្វើទាហាននៅកងពលលេខ6គ្រោះថ្នាក់ជន់មីននៅភ្នំកងក់យើងខេត្តបាត់ដំបងបាទវាយគ្នាយើងរត់ចុះរត់ឡើងអញ្ចឹងទៅក៏ជន់មីនយើងអត់ដឹងអញ្ចឹងណាលំបាកព្រៃដូចថាដល់ថ្នាក់យើងមើលថ្ងៃអត់ឃើញអត់ដឹងថ្ងៃរះពិបាកណាស់ទស្សនវិជ្ជាកម្មបើនិយាយពី
dương bị giặt bấy mà phây buồn màu được mà phây buồn màu ngày lá của dương bị giặt anh đứng dương vậy đọt vai pháo ná dương ọt vai thế hay dục lá dương trời diềm mà dục chuột lứ bình té còn thay dương chạy màu kia chẳng á nông mà cái lại bờ pram bờ mùi nè chẳng cái dương ban mà nè pi màu ấy diềm dương là hồ dương trời bị giặt là hồ លោករតសំអាតបានលើកឡើងបន្ថែមថាការតាំងចិត្តចូលបំពេញការងារជាទាហាននាគ្រានោះបានបង្រៀនមេរៀនជាច្រើនដល់លោក កាលនោះខ្ញុំចង់ចូលខ្លួនឯងនិយាយរួមទៅខ្ញុំតបស្ម័គ្រចិត្តគេហៅទាហានស្ម័គ្រចិត្តណាខ្ញុំឆក់ខ្ញុំរៀនរៀនថ្នាក់ទី 7 កាលនោះដល់ពេលឈប់រៀនទៅកាលនោះទទួលដូចថាខាងភូមិគុំហ្នឹងគេត្រូវការចុះឈ្មោះទៅធ្វើធានាអីចឹងណាខ្ញុំក៏ស្ម័គ្រចិត្តចូលបណ្ដោយមានពីណាបខំខ្ញុំចូលមុនដំបូងតបស្រុកបាទចូលនៅតបស្រុកគេហៅតបស្រុកណាឥឡូវគេហៅសឹករងស្រុកឥឡូវមកហ្នឹងគេហៅតបស្រុកយូរដែរជិត1ឆ្នាំមកគេបញ្ជូនទៅព្រំដែនខ្ញុំនៅកាលនោះខ្ញុំនៅកងពលលេខ 6 ហ្នឹងកងពលឈរជើងនៅណាមសាបប៉ុន្តែខ្ញុំនៅវរៈ 7 ខ្ញុំនៅប៊ូប៉ុន្តែខ្ញុំឡើងវាយត្រូវលប៊ូនោះវាជួយនៅវរៈ 8 នៅអូដាភ្នំកងក់ឡើងទៅជួយគេពួកនោះគេវាយបាក់យើងឡើងជួយគេត្រូវលប៊ូដែរយើងកាលសម័យខ្ញុំនោះបើសិនជាបើយើងឡើងវាយមានបាយកតាហ្នឹងណាបាយគេហាលគ្រីមឲ្យច្រកស្បោនោះជាប់ដៃលាយទឹករីកហ្នឹងហូបទៅមានអត់មានស្បៀងអាហារឯណាបបោទេកាលនោះ អស់រយៈពេលច្រើនឆ្នាំកន្លងមកនេះសន្តិភាពជារឿងចម្បងដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បាននិងចង់ឲ្យមានតរៀងរហូតទៅព្រោះមានតែសន្តិភាពប៉ុណ្ណោះទើបធ្វើឲ្យប្រជាជនគ្រប់ស្រទាប់វណ្ណៈអាចប្រកបការងារផ្សេងបាននិងអាចរស់នៅជួបជុំគ្រួសារយ៉ាងពេញលេញ ចង់បានសន្តិភាពគឺចង់បានសន្តិភាពជាងចង់បានអ្វីៗទាំងអស់មានសន្តិភាពគឺមានការអភិវឌ្ឍមានសន្តិភាពគឺយើងមានសុខសប្បាយគ្រួសារជួបជុំគ្នាម៉ែជួបកូនកូនជួបម៉ែវាអត់មានមិនម៉ែព្រាត់កូនកូនព្រាត់ម៉ែកូននៅទីទីម្ដាយនៅទីទីវាអត់ដូចអញ្ចឹងទេសន្តិភាពយើងបានជុំកើតធ្វើអីបាននឹងរីកចម្រើនក្រុមគ្រួសារមួយយើងធ្វើការអត់មានលំបាកទេអញ្ចឹងបើគ្មានសន្តិភាពវាអត់បានសុខស្រួលទេអត់បានសុខស្រួលទេ ទុកលំបាកនិងពលិកម្មសាច់ស្រស់ឈាមស្រស់នៃវីរភាពរបស់អតីតយុទ្ធជននិងវីរជននៅសមរភូមិមុខគឺជាសារដាស់តឿនមិនឲ្យយើងបំភ្លេចបានមួយវិនាទីណាឡើយចំពោះរឿងរ៉ាវជាច្រើនដែលបានកប់ជាប់នៅក្នុងអតីតកាលវីរភាពទាំងនេះហើយទើបរាជរដ្ឋាភិបាលកម្ពុជាជានិច្ចកាលតែងចាត់ទុកស្មារតីនៃការតស៊ូដ៏អង់អាចក្លាហាននិងពលិកម្មដ៏ស្មោះស្ម័គ្ររបស់អតីតយុទ្ធជនកម្ពុជាទាំងអស់ដើម្បីបុព្វហេតុជាតិមាតុភូមិជាគំរូវីរភាពស្នេហាជាតិដ៏ឧត្តមឧត្តមដែលត្រូវកត់ត្រាទុកនៅក្នុងប្រវត្តិសាស្ត្រជាតិក្រោមការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលគ្រួសារអតីតយុទ្ធជនទទួលបានភាពរីករាយកក់ក្ដៅនិងគោរពដឹងគុណចំពោះរាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែនដែលតែងតែគិតគូរយកចិត្តទុកដាក់ជួយសាងសង់ផ្ទះនិងកសាងភូមិករជូនបងប្អូនអតីតយុទ្ធជនផ្ដល់ប្រាក់សោធននិវត្តន៍របបសន្តិសុខសង្គមដែលផ្ដល់ជូននូវសេវាពិនិត្យនិងព្យាបាលជំងឺដោយឥតគិតថ្លៃនៅមន្ទីរពេទ្យរដ្ឋនិងឯកជនជាដៃគូរបស់បសសព្រមទាំងបានផ្ដល់អំណោយបន្ថែមដូចជាគ្រឿងឧបភោគបរិភោគនិងថវិកាជួយសម្រាលជីវភាពពួកគាត់មិនឲ្យអតីតយុទ្ធជនណាម្នាក់រស់នៅដោយឯកោនិងលំបាកវេទនានោះទេ ប៉ុន្តែដល់ពេលរដ្ឋាភិបាលចែកផ្ទះចែកដីនេះមកខ្ញុំមកនៅនេះខ្ញុំអរគុណអូខ្ញុំអរគុណសម្ដេចណាស់បានថាខ្ញុំអរគុណព្រោះខ្ញុំវាអត់មានផ្ទះមានតែដីតូចហើយគ្រាន់តែចែកតកូនបាន10ម៉ែត្រម្នាក់ទេបានដីបានផ្ទះហ្នឹងដែលរដ្ឋាភិបាលជួយហ្នឹងប៉ុន្តែជាវាដូចជាអំណោយជួយអីហ្នឹងវាច្រើនដែរ ចិត្តពីទសវត្សរ៍កន្លងមកនេះសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាបានដើរតួនាទីយ៉ាងសំខាន់រួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការគិតគូរពីសុខទុក្ខបងប្អូនអតីតយុទ្ធជននិងនិវត្តជនទូទាំងប្រទេស
ក្នុងនាមសម្ដេចតេជោហ៊ុនសែនប្រធានសមាគមនិងសម្ដេចធិបតីហ៊ុនម៉ាណែតអនុប្រធានទី1សមាគមអាយដាមកតេសង្ឃហបណ្ឌិតគុណគឹមទេសរដ្ឋមន្ត្រីអនុប្រធាននិងជាអគ្គលេខាធិការនៃសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាតែងបានចោះជួបបងប្អូនអតីតយុទ្ធជនតាមក្នុងផ្ទះជាប់ជាប្រចាំដើម្បីពិនិត្យមើលជីវភាពរស់នៅនិងសិក្សាស្វែងយល់ពីតម្រូវការចាំបាច់របស់បងប្អូនអតីតយុទ្ធជនដែលអាចផ្ដល់ជូនតាមរយៈគោលនយោបាយដោះស្រាយបញ្ហាក្នុងក្របខ័ណ្ឌសមាគមផងក្របខ័ណ្ឌសប្បុរសជនផងនិងក្របខ័ណ្ឌរាជរដ្ឋាភិបាលផង